FL ណាស់តារាសម្ដែងស្វែងសុជាតាប្រកាសលែងធោះក្តៅទៅលើតារាសម្ដែងលីលីមានការភ្ញាក់ផ្អើលជាខ្លាំងដោយមុននេះតារាសម្ដែងដែលមានសមត្ថភាពខ្លាំងស្វែងសុជាតាបានប្រកាសលែងធោះក្តៅដោយសុំឲ្យប៉ូលីសនិង PM ជួយចាប់តារាសម្ដែងលីលីនិងគូស្នេហ៍លោកសំណាងផងដែរប៉ុន្តែយ៉ាងណាតារាសម្ដែងលីលីបានអះអាងថាខ្លួនមិនបានដឹងរឿងនេះទេដោយតារាសម្ដែងស្វែងសុជាតាបានបង្ហោះសាររួមនឹងរូបភាពរបស់តារាសម្ដែងលីលីនិងគូស្នេហ៍លោកសំណាងដោយភ្ជាប់នៅសំណេថាសូមបងប្អូនជួយផ្ដល់ដំណឹងបើឃើញពីអ្នកប្តីប្រពន្ធនេះកន្លែងណាផ្ដល់ដំណឹងមកខ្ញុំជាបន្ទាន់ជាពិសេសប៉ូលីស PM ជួបប្តីក៏ចាប់ប្រពន្ធក៏ចាប់យកមកដោះស្រាយជាមួយខ្ញុំពីអ្នកប្តីប្រពន្ធនេះបានដោះយកឈ្មោះខ្ញុំទៅពាក់ព័ន្ធរឿងសុំការងារខ្ញុំសូមប្រើធរក្តៅហើយចាប់ឲ្យខាងតែបានការប្រកាសរបស់ស្វែងសុជាតាបានឲ្យអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលនិងបានសួរនាំអំពីមូលហេតុនាំឲ្យស្វែងសុជាតាខឹងខ្លាំងបែបនេះស្វែងសុជាតាបានតបថាលីលីយកឈ្មោះនាងប្រើរឿងខុសច្បាប់តែយ៉ាងណាតារាសម្ដែងវ័យ40ឆ្នាំរូបនេះមិនបានបញ្ជាក់ច្បាស់លាស់ថារឿងខុសច្បាប់អ្វីពិតប្រាកដឡើយងាកមកតារាសម្ដែងលីលីឯនោះវិញបានចូលទៅខមមិនតបជាមួយតារាសម្ដែងស្វែងសុជាតាដោយនិយាយថានាងមិនបានដឹងរឿងអ្វីឡើយទើបឃើញការបង្ហោះរបស់ស្វែងសុជាតានៅមុននេះបន្តិចប៉ុន្តែយ៉ាងណាស្វែងសុជាតាបានតបថាកុំធ្វើមិនដឹងរឿងហេតុអ្វីយកឈ្មោះខ្ញុំចូលក្នុងធីមអ្នកឯងដោះស្រាយជាមួយខ្ញុំហើយសុំទោសខ្ញុំជាសាធារណៈ